កិច្ចប្រជុំនេះបានត្រូវបានដំណើរការអរជាពី២ថ្ងៃគឺចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែមិថុនាឆ្នាំ2013នៅក្នុងទីក្រុងខេត្តសៀមរាបអង្គរភ្នាក់ងារទាំង២ខាងកម្ពុជានិងថៃបានឯកភាពគ្នាបានកំណត់ថាព្រាត់ភ្នាក់ងារមានបំណងពង្រឹងបញ្ថៃបនៅក្នុងចំណុចមួយទៅភាពរវាងប្រទេសទាំង២នឹងបងការកិច្ចប្រតិបត្តិការទ្វេភាគីស្តីពីការបង្រ្កាបការជួញដូរមនុស្សការទូទួលស្គាល់ថាការជួញដូរមនុស្សគឺជាការរំលោភបំពានសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរហើយជាការជន់ឈ្លីយ៉ាងធ្ងន់ធ្ងរទៅលើសេចក្តីថ្លៃថ្នូររបស់មនុស្សជាតិ ភាកីទាំងពីរមានការប្រៀបធៀបរំជើបរំជួលថាការជួយដូនមនុស្សជាអតពរជាអវិជ្ជមានទៅលើការជាដាលនៅក្នុងសរីរាង្គបុគ្គលគុណនិតស្មារតីទឹកចិត្តសិលធម៌និងធ្វើឲ្យខូចប្រយោជន៍ដល់របៀបរៀបរយនិងតម្លៃនៅក្នុងសង្គមហើយភាកីមានការប្រៀបធៀបរួមគ្នាចំពោះការជួយដូនមនុស្សដែលមានលក្ខណៈឆ្លងដែនដោយបានថ្លែងនៅក្នុងសេចក្តីប្រកាសនៅទីក្រុងបាងកកថ្ងៃទីអន្តោប្រវេសន៍មិនប្រក្រតីដែលបានពិភាក្សានៅក្នុងសន្និសីទពិសេសអន្តរជាតិថ្ងៃទីអន្តោប្រវេសន៍ 10ណាក់អមេរិកប្រតិបត្តិការតំបន់ស្ដីពីអន្តរប្រវេសន៍មិនប្រក្រតីឬអន្តរប្រវេសន៍ដោយលួយលាក់ដែលបានប្រព្រឹត្តទៅនៅថ្ងៃទី21ដល់ថ្ងៃទី23ខែមេសាឆ្នាំ1999នៅក្នុងទីក្រុងបាងកកនឹងសន្និសិទបាលីស្ដីពីការទទួលពុននិងការជួយដល់មនុស្សរួមនៃសិក្ដីថ្លែងការណ៍របស់អាស៊ានស្ដីពីការប្រឆាំងការជួយដល់មនុស្សជាពិសេសលើស្ត្រីនិងកុមារដែលត្រូវបានអនុម័តនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2004នៅទីក្រុងវៀងចັນសាធារណរដ្ឋប្រជាធិបតេយ្យប្រជាវិនិច្ឆិតឡាវ